កាំងកពុតទៅប៉ោងប៉ោងសាច់បែកអញ្ចឹងមើលដៃដៃប៉ោងហ្នឹងតាណាបាត់ហើយនេះបាទនេះជាសាប់របស់ជនរងគ្រោះបងប្អូនប្រិយមិត្តទូទាំងជនជាទីក្រុមបងប្អូនប្រិយមិត្តគាត់ដើរកែឆ្ងាយតែអញ្ចឹងនិយាយថាដើម្បីទទួលបានសាប់នេះដំណឹងសួស្តីប្រិយមិត្តជាទីត្រីមុននេះបន្តិចមានករណីប្រទះឃើញសាក់សពរស់ម្នាក់បាទគាត់មានអាយុប្រហែលជា50ឆ្នាំបាទឥឡូវហ្នឹងខ្ញុំធ្វើការបាទកាច់កាច់កាច់នេះកាច់កាច់ទេកាច់យកឥឡូវខ្ញុំធ្វើការផ្សាយជាលើកទី2បាទតែលើពីដោយសារមុនហ្នឹងដោយសារប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺមានការរអាក់អួលបន្តិចបាទតំបន់នេះគឺសេវារឿងខ្សោយបន្តិចបាទសូមអធិស្ឋានផងបាទឥឡូវខ្ញុំឡាយជាលើកទី2ហើយបាទគឺគាត់ភេទប្រុសអាយុប្រហែលជា50ឆ្នាំបាទហើយគាត់ជាអ្នករស់នៅឯភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញប្រិមិត្តហើយប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមិត្តជួយ share ទៅបាទហើយគាត់នឹងបាត់រយៈពេល3ថ្ងៃហើយទើបតែសាច់ញាតិរបស់គាត់រកឃើញសាកសពក្នុងរដៅទឹកមួយបាទប្រិមិត្តឃើញដល់ធំល្វឹងល្វើយបាទរដៅនេះប្រហែលជាសង្ស័យគេជីករដៅដីផងបាទឃើញទេប្រិមិត្តនេះបាទរដៅសាច់ប្រិមិត្តដៅសាច់បាទឃើញទេបាទវីលធំដាច់កន្ទុយភ្នែកបាទឃើញទេបាទប្រិមិត្តឥឡូវតាមប្រភពព័ត៌មានគឺប្រពន្ធរបស់គាត់ប្រហែលជាអាចមកដល់កន្លែងកើតហេតុដែរបាទបាទឃើញទេបាទមិនដឹងជាកូនឬក៏ប្រពន្ធគាត់ទេបាទហើយសូមចូលរួមរំលែកទុក្ខនៃសាកសពរបស់គាត់ផងប្រិមិត្តបាទហើយប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយបាទអរគុណច្រើនបាទជួយ share បាទឃើញប្រិមិត្តបាទគាត់បាត់រយៈពេល3ថ្ងៃហើយទៅតែថ្ងៃរយៈពេលម៉ោងគាត់នឹងទៅរកឃើញសាកសពរបស់គាត់បាទគាត់មានអាយុប្រហែលជា50ឆ្នាំបាទភិនភាកគាត់នឹងស្លៀកខោខ្លីបាទខ្លីនេះគឺពណ៌ខៀវបាទសាកសពរបស់គាត់ឆ្ងាយទីប្រិមិត្តបាទឆ្នោតក្ហមប្រិមិត្តបាទឃើញប្រិមិត្តបាទជួយ share ទៅប្រិមិត្តជួយ share ម្នាក់មួយម្នាក់មួយបាទបាត់រយៈពេល3ថ្ងៃហើយបាទហើយស្រះនេះធំណាស់បាទល្វឹងល្វើយបាទហើយក៏សូមផ្ដាំផ្ញើដល់ជីវរដ្ឋផងបាទសូមឲ្យមានការប្រុងប្រយ័ត្នអ្នកដែលមានកូនក្មេងទូចទូចហ្នឹងបាទពីបញ្ហាទឹកអីដែរបាទលេងទឹកលេងសូមមានការប្រយ័ត្នផងបាទប្រុងប្រយ័ត្នផងហើយប្រិយមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅបាទឃើញហើយបាទហើយសូមអធិស្ឋានឲ្យដោយសារប្រព័ន្ធអ៊ីនធឺណិតនៅតំបន់នេះមានភាពរអាក់រអួលបន្តិចបាទធ្វើការផ្សាយផ្ទាល់ហ្នឹងគឺអាចដាច់បន្តិចអីបន្តិចសូមឲ្យប្រិយមិត្តជុំសូមអធិស្ឋានផងបាទប្រិយមិត្តបាទហើយមេឃក៏កំកំពុងតែក្តៅដែរបាទមេឃក៏ក្តៅដែរប្រិយមិត្តឃើញទេមេឃក្តៅខ្លាំងបាទប្រិយមិត្តឃើញវាលនេះវាលធំបាទវាលធំវាលធំមែនទែនបាទឃើញហើយបាទវាលធំហើយក៏សវោកង្ក្រងនេះបាទសូមឲ្យកង្ក្រងនេះខ្ញុំផ្សាយគឺឈរក្នុងព្រៃបាទកង្ក្រងនឹងខំឡើងមិតមិតដែរឡើងអេះអេះកង្ក្រងដែរបាទបាទកង្ក្រងខំបាទកង្ក្រងសវោសវោកង្ក្រងមែនទែនហើយធ្វើដំណើរពីភ្នំពេញម្ដងហ្នឹងគឺឆ្ងាយដែរចម្ងាយគឺឆ្ងាយដែរបាទហើយទីតាំងស្ថិតនៅក្នុងភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញប្រិយមិត្តបាទឃើញសាកសពរបស់គាត់គាត់ភេទប្រុសប្រិយមិត្តភេទប្រុសគាត់មានអាយុប្រហែលជា50ឆ្នាំបាទហើយគាត់បាត់រយៈពេល3ថ្ងៃហើយទើបតែរកសាកសពឃើញនៅពេលរសៀលម៉ោងប៉ុណ្ណឹងប្រិយមិត្តបាទតើគាត់ស្លាប់នៅកន្លែងណាបាទគាត់ស្លាប់នៅក្នុងភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទពីភ្នំពេញបាទហើយប្រិយមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅបាទដើម្បីចូលរួមរំលែកទុក្ខនៃសាកសពរបស់គាត់ផងប្រិយមិត្តបាទបាទអូគូគូអូគូបាទបាទបាទអរគុណច្រើនបងអរគុណឲ្យបងជួយ share វីដេអូទៅបាទបាទអរជួយ share ទៅបាទជួយ share បាទខ្ញុំកំពុងធ្វើការផ្សាយផ្ទាល់គឺនៅហាក្តៅហាក្តៅឲ្យមានសម្ោចកង្ក្រងក៏ច្រើនដែរបាទផ្សាយបណ្ដាអីបណ្ដាហ្នឹងក៏មានកង្ក្រងកំពុងខំដែរបាទអេះបណ្ដាអីបណ្ដាដែរបាទប៉ុន្តែធ្វើម៉េចដើម្បីចង់បានព័ត៌មានទាន់ហេតុការណ៍បាទឲ្យប្រិមិត្តបានឃើញបាទជាតំណឹងមួយដែរបាទហើយសូមបញ្ជាក់ទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់បាត់តាំងពីថ្ងៃសៅរ៍មកប្រិមិត្តតាំងពីថ្ងៃសៅរ៍រហូតទៅដល់ថ្ងៃហ្នឹងរកឃើញសាកសពរបស់គាត់អណ្ដែតទឹកបាទអណ្ដែតទឹកបាទនៅក្នុងរណ្ដៅមួយបាទនេះខ្ញុំផ្ដិតរូបភាពឲ្យឃើញប្រិមិត្តឃើញបាទវាលនេះធំបាទធំមែនតើបាទហើយនៅខាងនោះមានខាងក្រុមហ៊ុនអីទេបាទឃើញគាត់កាយដីកាយអីចឹងបាទកាយដីកាយខាងនោះបាទមកជាហៀងទៀតបាទហើយខាងនេះ
ដណ្ដៅបាទអឺទឹកបាទតលេអីទេបាទធំវានេះធំមែនតែនបាទហើយឃើញប្រវត្តិនេះឃើញព្រៃបាទព្រៃនេះព្រៃហើយអ៊ីនធឺណិតសូមអធិស្ឋានហ្នឹងអត់អួយសូមអធិស្ឋានព្រោះឃើញខ្ញុំដិតរូបភាពនៅកន្លែងខ្ញុំសួរថាផ្សាយនេះគឺក្នុងព្រៃមួយដែរបាទព្រៃបាទព្រៃមួយបាទឲ្យប្រិមិត្តឃើញពីទិដ្ឋភាពនៅកន្លែងខ្ញុំផ្សាយកុំឲ្យថាខ្ញុំផ្សាយទេតាមិនប៉ិតអីអញ្ចឹងបាទគឺតំបន់ហ្នឹងប្រិមិត្តឃើញជាក់ស្ដែងហើយបាទជាក់ស្ដែងហើយបាទអ៊ីនធឺណិតហ្នឹងគឺក៏មានភាពរអាក់អួលដែរបាទមិនអាចដូចនៅខាងចិត្តទីក្រុងទេបាទរៀងអាក់អួលបន្តិចបាទសូមអធិស្ឋានផងបាទនៅណាដែរបងបាទនៅក្នុងភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់ភេទប្រុសអាយុ50ឆ្នាំបាទហើយប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយបាទឲ្យកំពុងមានការភ្ញាក់ផ្អើលពីប្រជារដ្ឋនិងអ្នកកសែតក៏ច្រើនដែរប្រិមិត្តបាទឃើញប្រិមិត្តជួយ share វីដេអូបាទគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចបានមកដល់កន្លែងកើតហេតុហើយបាទកំពុងធ្វើការរុំខ្សែបាទរុំខ្សែនេះដើម្បីរងចាំជំនាញធ្វើកសោបច្ច័យតើករណីជាករណីអ្វីប៉ិបគាត់ប្រិមិត្តបាទអូនៅណាដែរបងបាទនៅក្នុងភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទគណៈនេះបងបងសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុដែរបាទកំពុងតែអូសខ្សែហ្នឹងបាទព័ទ្ធជុំវិញកន្លែងកើតហេតុបាទរងចាំមន្ត្រីជំនាញបាទជំនាញដើម្បីធ្វើកសោបច្ច័យបាទប្រុសឬស្រីបាទប្រុសគាត់មានអាយុ50ឆ្នាំបាទ50ឆ្នាំបាទប្រិយមិត្តបាទហើយបងជួយ share វីដេអូនេះមួយទៅបាទដើម្បីចូលរួមរំលែកទុកនិស័កសពរបស់គាត់ផងបាទគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំហើយគាត់ស្លៀកខោខ្លីបាទខោខ្លីគឺមានស្នូតដូចក្ហមពិតបាទឃើញនោះស័កសពវាឆ្ងាយពិតយើងអាចមើលដូចរៀងឆ្ងាយទីបាទឆ្ងាយបាទឆ្ងាយដែរហ្នឹងបាទសូមអធិស្ឋានផងបាទសូមអ្នកនិយាយ live នឹងអានភេទបាទអូគាត់ភេទប្រុសបាទភេទមិត្តភេទប្រុសភេទប្រុសបាទគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំបាទ50ឆ្នាំពិតជួយ share វីដេអូទៅបាទជួយ share វីដេអូបាទអ្នកមួយម្នាក់មួយទៅបាទបងទៅសាច់ញាតិគាត់ដែរចាអូគាត់អត់ចេះហូបស្រាហូបអីទេតាមគាត់ហូបដែរតែអ្នកស្រុកថាអត់ហានហូបបីថ្ងៃហើយគាត់តែក៏ឈឺអញ្ចឹងហ៎បាទហើយអ្នកស្រុកនោះថាឃើញវាតាមនឹងមកដែរហើយយកអត់វាមិនក៏អត់ប្រាក់មិនឆ្លងបាទឥឡូវជួយបញ្ជាក់តិចមើលត្រូវសាច់ញាតិបងត្រូវបាច់ត្រូវពូទៅបីពូបកើតពូបកើតដែរចាគាត់នឹងហូបស្រាដែរឬមួយក៏មិនគាត់ធ្លាប់ហូបដែរប៉ុន្តែយ៉ាងនិយាយថាខ្ញុំនៅឆ្ងាយពីគាត់ណាបាទចាំដែរខ្ញុំក៏ហូបបាទប៉ុន្តែគាត់ថាមួយយប់ហ្នឹងអ្នកគិតចិត្តហ្នឹងគាត់ថាទេថាគាត់ឈឺហ្នឹងឈឺនឹងអត់ហូបពីថ្ងៃហើយខាងឃើញវាតាមផ្លូវរបងខ្លួនឯងនឹងមកអញ្ចឹងបាទបាទហើយចេះថាអ្នកឆ្ងល់គ្រប់គ្នាមកឃើញមនុស្សពងឈឺវាខ្វេខ្វាស់អញ្ចឹងមិនក៏មិនប្រាប់ថាមីញើយពពោះទៅនោះឃើញចេះវាអញ្ចឹងអត់មិនក៏អត់ប្រាប់បាទមិនឆៃពីនោះពីនោះមកវាផ្លូវអញ្ចឹងនេះឲ្យគួរគ្រប់គ្នាឆ្ងល់អត់បាទគាត់មានកូនប្រមាណនេះគាត់នឹងមកគួរគ្រួសារនេះប្រពន្ធក្រោយទេគាត់មានប្រពន្ធពីរអញ្ចឹងចាប្រពន្ធមួយលែងគ្នាហើយចាលែងគ្នាហើយអញ្ចឹងហងៃមានកូនក្នុងបន្ទប់ប្រមាណនេះហងៃគាត់នឹងកូនគេមុនហ្នឹងខ្ញុំអត់ដឹងទេបាទចុះកូនក្រោយនេះកូនក្រោយនឹងបានអាមួយនឹងមួយហ្នឹងពីរប៉ារ៉ាកូនមុនពីរក្រោយបាទចុះយើងអត់ដឹងថាមូលហេតុនៃគាត់ស្លាប់ហ្នឹងចឹងអត់ខ្ញុំអត់ដឹងតែគេតែមកប្រាប់ហើយថាស្លាប់ហ្នឹងមកខ្ញុំឆ្ងល់ហ្នឹងបាទបាទបាទអរគុណអរគុណបាទអរគុណប្រិមិត្តនេះជាសម្ដីដែលសាច់ញាតិរបស់គាត់បាទគាត់បានបញ្ជាក់ហើយបាទគាត់បានបញ្ជាក់បាទគាត់បានបញ្ជាក់ហើយថាគាត់មានកូនហើយប្រពន្ធនេះគឺប្រពន្ធក្រោយរបស់គាត់ទេបាទប្រពន្ធក្រោយហើយមានកូននៅក្នុងបន្ទប់ដែរបាទប្រិមិត្តបាទឃើញជាសម្ដីរបស់សាច់ញាតិបាទសាច់ញាតិរបស់គាត់បានបញ្ជាក់ហើយគាត់ឈ្មោះញ៉លុនបាទញ៉លុនគាត់មានអាយុ50ឆ្នាំបាទជាអ្នកបាទគាត់ជាអ្នករស់នៅភូមិថ្មីសង្កាត់ដងទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយប្រិមិត្តជួយ share វីដេអូនេះមួយមួយម្នាក់ទៅបាទដើម្បីចូលរួមរំលែកទុកបាទហើយគណៈពេលនេះខាងកម្លាំងចក្ខុបាទក៏សោវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញក៏បានមកដល់កន្លែងកើតហេតុដែរប្រិមិត្តបាទមកដល់កន្លែងកើតហេតុបាទត្រៀមនឹងត្រៀមចំនឹងធ្វើក៏សោវិច័យរបស់គាត់ដើម្បីពិនិត្យសាកសពគាត់តើក
ាត់ដែលស្លាប់ដោយសារមូលហេតុអីបាទមួយយ៉ាងណាបាទយើងរងចាំលទ្ធផលពីមន្ត្រីជំនាញនៃស្នងការនគរបាលរាជវិញគឺជំនាញចាក់ខុសបាទប្រិមិត្តបាទប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមិត្តបាទឃើញបាទឃើញទស្សនវិជ្ជាដែលខ្ញុំធ្វើការផ្សាយផ្ទាល់នេះគឺបាទតំដៅទឹកនេះគឺធំបាទធំវាធំធំហើយមានព្រៃមានអីច្រើនបាទហើយខ្ញុំកំពុងធ្វើការផ្សាយផ្ទាល់នេះមេឃរៀងក្តៅដែរបាទហើយអ៊ីនធឺណិតហ្នឹងនៅតំបន់រៀង slow គេហៅថាយឺតបន្តិចដែរបាទយឺតយឺតមែនតែនបាទយឺតមានការរអាក់រអួលហើយអញ្ចឹងការផ្សាយហ្នឹងក៏សូមបីរូបភាពហ្នឹងក៏អាចអត់អាចច្បាស់ដែរបាទអញ្ចឹងសូមអធិស្ឋានផងបាទមុននឹងខ្ញុំបានផ្សាយម្ដងរួចហើយបាទឥឡូវខ្ញុំផ្សាយនេះគឺផ្សាយជាលើកទី2ហើយបាទផ្សាយជាលើកទី2ហើយបាទករណីបាទហើយទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញប្រិមត្តបាទទីតាំងបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមត្តជួយ share ទៅបាទដើម្បីចែករំលែកតតគ្នាបាទដើម្បីចូលរួមរំលែកទុកគាត់ផងបាទគួរអនុត្តបាទគាត់បន្សល់ទុកកូនក្នុងបន្ទប់មួយដែរបាទបាទនេះមានឈ្មោះមួយមានស្តប់បាទគឺស្លាប់កាប់មុខអណ្ដាតទឹកបាទញន់អត់ឃើញទេប្រិមត្តបាទនៅកដាលបាទហើយគាត់ជាបឹងបាទតាមប្របងទីមួយស្រីបងគាត់ហ្នឹងចាស់គាត់ហ្នឹងគឺអ្នកឈឺផងបាទគាត់ឈឺប្រហែលជាគាត់មកដាក់ម៉ោងឬក៏យ៉ាងម៉េចទេបងប្អូនប្រិមិត្តបានជាប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមិត្តបាទដើម្បីចូលរួមរំលឹកទុកគាត់ផងបាទសូមអរគុណបាទពឹងពឹងកាន់មួយពីថ្ងៃមកហើយហើយជួបគាត់បាទហើយត្រូវបានក្មួយប្រុសរបស់គាត់ប្រទះឃើញស្លាប់អណ្ដែតទឹកដោយចាប់មុខនេះហើយក៏ប្រញាប់ទៅរាយការណ៍ជូនបងប្អូនជាពលរដ្ឋយើងនៅក្នុងភូមិបាទហើយពីកន្លែងការថែតមកកន្លែងនេះគឺថ្ងៃដែរបងប្អូនប្រិមិត្តជាអ្នកជួយយើងនឹងស៊ូមដាក់ទៅឲ្យបងប្អូនប្រិមិត្តមើលប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមិត្តដើម្បីចូលរួមរំលឹកទុកបាទនិស័កសពគាត់ប្រិមិត្តបាទសូមមើលសពតិចបានបងបងបាទអូដោយសារឆ្ងាយបាទឆ្ងាយបាទទៀតខ្ញុំនឹងថតឲ្យខ្ញុំស៊ូមឲ្យប្រិមិត្តមើលឃើញមកបាទឃើញអ្នកអស់គ្នាមកប្រិមិត្តបាទទីទៀតបាទបាទបាទសូមទីតាំងកន្លែងការថែដើម្បីរៀបការជួបជុំប្រិមិត្តជនជនឲ្យបានជៀសពីព័ត៌មានហើយនៅតំបន់មានក្រងមានសម៉ោចបាទសត្វតប្រេងយើងកំពុងធ្វើការនេះបាទនៅប្រិមិត្តនេះសាក់សត្វរបស់គាត់មានអូងឹតតិចបាក់មើលទៅមើលបាទវល់មើលមិនឃើញទេបាទតែយើងអត់ឈរកង់ថ្ងៃកង់ថ្ងៃមើលមិនឃើញវៀងបាទបាទមើលកន្លោដីទៅទៀតបងប្អូនប្រិយមិត្តជួយកាន់ទៀតយកម៉ូតូជីកវៀងខ្ញុំខ្ញុំថតរូបទីកន្លោដីទៀតអញ្ចឹងដូចនេះយើងមិនអាចបានគឺសាក់សពប្រិមិត្តបាទស្លាប់កាប់មុខតាមហោមប្រិមិត្តឡើងហោមតាមដងនេះសូមជួយកាន់ព័ត៌មាននឹងជួយ like និង share ដើម្បីជាដំណឹងឲ្យសូមបងប្អូនអូនជាពលរដ្ឋយើងដែលនៅថតរូបទីការទៅអរប្រិមិត្តពុកម៉ែបងប្អូនបាទនេះគឺសពប្រុសម្នាក់គាត់ឈ្មោះលុនបាទគាត់ឈ្មោះលុនអាយុគាត់បាទ750ឆ្នាំដែលមានប្រពន្ធកូនហើយស៊ូណាណៃជិះរងគ្រោះគឺនៅក្បែរកន្លែងកើតហេតុស៊ូកានអាយ2បងស៊ូណៃ2ហ្នឹងសូមមានការប្រុងប្រយ័ត្នផងបាទហើយទឹកនេះវាគុំមែនតើបាទកន្លែងអតីតកន្លែងបងប្អូនទីមុនថានេះបើតាមការបញ្ជាក់របស់បងប្អូនជាពលរដ្ឋយើងបានតែបញ្ជាក់មុននេះគាត់មកបច្ចុប្បន្នទៀតយើងបាទសុំដៃ2មើលធ្វើធ្វើដៃ2មើលមេដៃដៃ2បងមេដៃ2មេដៃដៃ2បាទរយ៉ាត់ចៃខ្ញុំឲ្យមកលេងនៅក្នុងប្រៃទៀតនេះហើយហើយសារតែកន្លែងនេះជាអតីតជាកន្លែងបាទបងសាច់បាទបងសាច់ទីមុនហើយទីមុនដំបូងជាកន្លែងវាបាទឥឡូវសមាគមមូលដ្ឋានគាត់បានចុះមកដល់កន្លែងកាត់ហាត់ហើយបាទកំពុងតែ
បាទយើងឃើញថាក្រោយពីមានហេតុការណ៍បាទរោគវិសុបាយទាញសពជ្រងគ្រោះទៅគៀនបាទដើម្បីពិនិត្យធ្វើកសោបផ្សាយប្រិមត្តជនមួយនឹងកម្លាំងផ្នែកបច្ចេកទេសនៃអធិការដ្ឋាននគរបាលខណ្ឌនគរក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុនិងសហការជាមួយនឹងកម្លាំងនគរបាលបច្ចេកទេសនីតិយាល័យបាទទីតាំងកើតហេតុនេះគឺនៅក្រុងដីបឹងមួយកន្លែងបាទដីបឹងមួយកន្លែងក្នុងភូមិថ្មីសង្កាត់ទៀនខណ្ឌកៅរីភ្នំពេញបាទយើងឃើញសាក់សពគឺហើមបាទហើមស្អុយតែម្ដងប្រិមិត្តបាទជះក្លិនមកហើយចាំកៅឡើងវិញអ៊ីនធឺណិតស្លូចាប់បាទទីតបានប្រិមិត្តត្រីឥឡូវដៅដៅលូតបាទវិច័យក៏បានមកដល់កន្លែងទីតាំងអូយស្ដៅអូនជួយថតឲ្យបងនេះមើលចាំខាងប្រើជាអា Samsung នេះថតបងនេះកន្លែងនៅបងថតបងជួយសោយតាទីតាំងបងទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំបាទហើយគណៈពេលនេះខាងមន្ត្រីជំនាញចក្ខុនៃសង្កាត់នគរបាលរាជធានីភ្នំពេញក៏បានមកដល់កន្លែងកើតហេតុដែរបាទដើម្បីត្រៀមធ្វើកសោបវិច័យបាទសាកសពបាទហើយគាត់បាត់រយៈពេល3ថ្ងៃឯងបាទទើបតែទៅរកសាកសពរបស់គាត់ឃើញប្រិមត្តបាទគួរអាណិតមែនទែននេះឃើញប្រិមត្តស្ទឹងមួយបាទអូអានេះប្រហែលជាដៅបើដៅទឹកអីដៅដៃឬម្ដៅដៃវាធ្វើទឹកនេះបាំងមួយអីមិនខ្ចីទេប្រិមត្តដូចពិបាកធំដែរមើលទៅវាលជ្រៅខ្លាំងមែនតើទៅទៀតនេះកើតហើយសមាគមគាត់បានដកខ្សែដកអីយកបាទដើម្បីទាញសពជ្រុងគ្រោះបាទបានដល់ទីណាប្រិមត្តសពបាទចាស់តឡាញ់ចាស់ជន់រកគ្រោះបាទយើងអត់ទាន់ដឹងមូលហេតុច្បាស់លាស់នៃការស្លាប់ជនរកសពជនក្នុងគ្រួសារទេព្រោះការកើតហេតុបរិសុទ្ធម្នាក់មានអាយុ50ឆ្នាំកើតហេតុនៅភូមិថ្មីសង្កាត់បាទឥឡូវយើងទៀនខណ្ឌដង្កោរាជធានីភ្នំពេញបានស្លាប់សង្ស័យលោកទឹកស្លាប់អីចឹងគណៈពេលនេះកំពុងសមត្ថកិច្ចជំនាញចាក់ខុសនៃសងការនគរបាលរាជភិបាលបានមកធ្វើកសោបចែកនៅក្រៅខេត្តម៉ោងប៉ុណ្ណឹងអីចឹងណាឡើងបឋមវិញអូយបាក់ណាក្តៅដល់ប្រិមត្តអ៊ីនធឺណិត slow មែនទែនយឺតបាទដោយសារតែប្រព័ន្ធទូរស័ព្ទនៅទីនេះល្អល្អួលហើយក្តៅរលត់ទូរស័ព្ទហើយបងប្អូនប្រិមត្តទូទាំងជនយើងសូមបញ្ចប់ការផ្សាយត្រឹមនេះបាទហើយរងចាំតាមដានការផ្សាយបន្តផ្ទាល់នៅពេលក្រោយរបស់ប្រិមត្តឥឡូវយើងទៅផ្ដិតរូបភាពបាទកន្លែងផ្សេងទៀតប្រិមត្តបាទមើលទៅក្តៅហើយសម្ោចក៏ច្រើនដែរបាទសម្ោចខំឡើងអញអេះអញ្ញាយប្រិមត្តបាទទីតាំងនេះបងប្អូនធ្វើការប្រិមត្តផ្សាយផ្ទាល់នេះឃើញទៅព្រៃបាទព្រៃមួយបាទហើយអ៊ីនធឺណិតគឺឡាយដាច់ឡាយដាច់ហ្នឹងបាទឡាយដាច់ហ្មងបាទឃើញហ្នឹងបាទបាក់ឡាយដែរបាទវាលព្រៃនេះជប៉ុនកណ្ដាលមកពុនបាទទៅទៀតអត់មកណាបាទប្រិមត្តនេះទីតាំងដែលខ្ញុំធ្វើការឡាយនេះគឺនៅក្នុងព្រៃបាទក្នុងព្រៃមួយបាទអញ្ចឹងប្រព័ន្ធអ៊ីនធឺណិតអាចរអួលបន្តិចហើយបាទពិបាកនឹងការធ្វើការឡាយដែរបាទហើយគាត់នឹងបាត់រយៈពេល3ថ្ងៃហើយគាត់មានអាយុ50ឆ្នាំបាទភេទប្រុសហើយគាត់មានប្រពន្ធមានកូននៅក្នុងបន្ទប់ដែរបាទឥឡូវសាច់ញាតិរបស់គាត់ទើបតែរកឃើញនៅក្នុង
រំដៅទឹកមួយបាទរំដៅទឹកមួយឥឡូវតែឃើញតែថ្ងៃមិញហ្នឹងប្រិមិត្តបាទឃើញទេបាទឥឡូវយើងទៅផ្ដិតរូបភាពបាទរូបភាពនៅផ្ទះរបស់គាត់ទៀតបាទប្រិមិត្តហើយក៏សូមចូលរួមរំលឹកទុកបាទនៃសាកសពរបស់គាត់ផងប្រិមិត្តអញ្ចឹងមានប្រិមិត្តជួយ share វីដេអូនេះដើម្បីចែករំលែកតតគ្នាទៅបាទដើម្បីចូលរួមរំលឹកទុកនៃសាកសពរបស់គាត់ផងប្រិមិត្តបាទឃើញទេប្រិមិត្តបាទណាស់ណាស់ណាស់នឹងនឹងទឹកគេឃើញទៅសួរទៅសួរគេឃើញអញ្ចឹងទីអីណាស់ណាស់ណាស់គាត់វាគាត់វាហាក់ទៅគេឃើញគាត់កុំឲ្យគេមួយពេលមិននេះទីតាំងពេលមិនទីតាំងនេះខ្ញុំធ្វើការ live នេះឃើញហ្នឹងបាទឥឡូវខ្ញុំកំពុងដើរទៅផ្ទះរបស់គាត់ទៀតបាទដើម្បីទៅសុភាយកព័ត៌មានឲ្យបានលម្អិតបាទគ្រប់ជ្រុងជ្រោយបាទតើមកពីមូលហេតុអីគាត់លងទឹកស្លាប់ឬមួយក៏មូលហេតុអ្វីយ៉ាងម៉េចយើងមិនទាន់សន្និដ្ឋានច្បាស់នៅឡើយទេបាទយើងរងចាំមន្ត្រីជំនាញបាទគាត់ធ្វើកសោបច្ច័យគាត់នឹងអាចនឹងបញ្ជាក់បាទពីលទ្ធផលនៃការស្លាប់របស់គាត់ពេញបាទស្លាប់មកពីមូលហេតុអ្វីបាទពេលបាត់ជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយបាទទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញប្រិមិត្តបាទឃើញទេបាទណាស់ផ្ទះមួយណាស់ចុះពូនៅផ្ទះនោះណាគាត់នៅមួយបងគាត់ចុះផ្ទះនោះតាតើគាត់ទៅណាហើយលើគាត់ទៅណបាត់ហើយចាតោះឡើយទៅផ្ទះបនផ្ទះបនផ្ទះបនតាមណាចូលតាមណាផ្លូវផ្លូវចូលចូលដល់កាត់ដីស្នាញ់តិចណាឡើយនេះអូអោននេះក្រុមហើយអូនោះបាននៅដើរនោះព្រៃនេះទីតាំងព្រៃនេះឃើញទេព្រៃសុតបាទព្រៃសុតអញ្ចឹងអ៊ីនធឺណិតវាអាចរអាត់អូនបន្តិចបន្តួចហើយបាទអើឡើយប្រិមិត្តរងចាំទាំងអស់តាមទាំងអស់គ្នាឥឡូវនេះទៅផ្ដិតរូបភាពនៅកន្លែងផ្ទះរបស់គាត់ផ្ទះរបស់គាត់ហ្នឹងឥឡូវបងហ្នឹងបាទផ្ទះរបស់គាត់បាទផ្ទះជនរងគ្រោះបាទហើយគណៈពេលនេះកំពុងមានការភ្ញាក់ផ្អើលពីភិរដ្ឋដែរយ៉ាងច្រើនបាទអូយអរទៅមុខនេះចាប់តមុខមកចាប់ទីកានមកនេះទៅទៅទីកានទីកានអូយហើយទៅទីកានទៅសំមកវិញមានផ្ទះបនរបស់គាត់បាទជីវរតកំពុងចោលខ្លួនយើងច្រើនបាទកានឡេអាឡេហ្នឹងវិញនេះផ្ទះជន់រងគ្រោះបាទផ្ទះជន់រងគ្រោះបាទឃើញនេះផ្ទះជនរងគ្រោះបាទផ្ទះរបស់គាត់បាទជនរងគ្រោះបាទនេះពេលបាននេះជាផ្ទះរបស់ជនរងគ្រោះបាទជនរងគ្រោះបាទពេលនេះឥឡូវកំពុងមានការភ្ញាក់ផ្អើលហើយបាទ
ថ្ងៃទី38ចុះប្តីជួងគ្រោះគាត់ហាជាងគាត់ហាជាងគាត់ឈ្មោះអីគាត់ឈ្មោះញោលគាត់ឈ្មោះញោលលុនយោលុនចាអីមានកូនប្រមាណអ្នកដែរខ្ញុំមានកូន5កូន5អ្នកបងអាយុប្រមាណកូនបងអាយុ28ហើយរាល់ថ្ងៃបងសពជួងគ្រោះប្តីហ្នឹងគាត់ប្រកបធ្វើអីដែររាល់ថ្ងៃគាត់អត់មានធ្វើអីគាត់នៅផ្ទះហ្នឹងគាត់នៅផ្ទះចាហើយគាត់ហូបស្រាហូបអីគាត់គាត់ហូបដែរប៉ុន្តែគាត់ហូបតិចតួទេប៉ុន្តែដល់ពេលមួយរយៈហ្នឹងគាត់ឈប់ហូបហើយចាចុះគាត់ទៅបឹងធ្វើអីដឹងទេខ្ញុំអត់ដឹងដែរព្រោះហានថាអញ្ចឹងខ្ញុំដឹងថាគាត់អញ្ចឹងខ្ញុំអត់អាចដែរទៅទេអញ្ចឹងគាត់អត់មានទៅដាក់ម្បងដាក់អីណាអត់ទេអត់មានដាក់ដាក់ម្បងដាក់អីផងតាមគាត់ទេសពដងគាត់ធ្លាប់ទៅដាក់ណាបើសពដងខ្ញុំធ្លាប់ឃើញណាមានណាទេសពដងទៅតាមប្រមាណឆ្នាំមុនទៅហើយយើងអញ្ចឹងហើយយើងចានេះចាស់អីអញ្ចឹងណានេះនោះទៀតខ្ញុំមិនដល់ពេលមួយរយៈដែរប្រហែលឆ្នាំនឹងមកខ្ញុំអត់ឲ្យដាល់ទេបានខ្ញុំដឹងថារោគគាត់អញ្ចឹងខ្ញុំអត់ឲ្យដាល់ហើយក៏ខ្ញុំនាំឲ្យគាត់ទៅធ្វើសន្តិសុខជាមួយខ្ញុំនឹងបានប្រហែល3ខែសន្តិសុខឯណាវិញ3ខែសន្តិសុខនៅទឹកខ្លាយើងនេះចារោងចក្រទឹកខ្លាយើងនេះជាគាត់ធ្លាប់មានជំងឺអីគាត់ជំងឺគាត់ក្អកខែដល់ហើយខ្ញុំចិត្តតែមើលគាត់នឹងជាម្សាហើយចាជាទាំងនឹងរហូតចាំមុនស្លាប់ហ្នឹងគាត់អត់មានឈឺអត់មានអីទេហើយស្នាក៏គាត់ធូបដែរចាអត់ទេហើយយើងអត់ដឹងថាម៉េចគាត់បានជាស្លាប់ហើយទឹកអញ្ចឹងមិនដឹងជាយ៉ាងម៉េចហើយណាមួយក៏គាត់មិនដាច់ខ្លាចទៅក្រោយដែរគាត់កាត់ពីក្រុមហ្នឹងអត់ដឹងត្រមហ្នឹងក្រុមហ្នឹងដាក់ភូមិហ្មងអីស្កាត់ទៀតខាងកើតនេះពេលមុនកាថានឹងប្រិមិត្តនេះជាសម្ដីប្រពន្ធជនរងគ្រោះបាទហើយគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំបាទគាត់មានអាយុ50ឆ្នាំបាទប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមិត្តដើម្បីចូលរួមលេខទុកគាត់ផងបាទគាត់មានអាយុ50ឆ្នាំបាទគាត់ភេទប្រុសបាទហើយទើបតែគាត់បាត់ពីផ្ទះក្នុងរយៈពេលប្រហែលជា3ថ្ងៃហើយបាទ3ថ្ងៃហើយបាទបងទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទអត់ទៅលើអាចារ្យជួយណា
ពេលមិនជាប្រពន្ធរងគ្រោះនឹងកូនរបស់គាត់បាទប្រពន្ធរងគ្រោះនឹងកូនរបស់គាត់បាទបាទគាត់មិនទាន់ដឹងពីមូលហេតុទេបាទមិនទាន់ដឹងពីមូលហេតុទេបាទរងចាំមន្ត្រីជំនាញគាត់ធ្វើគាត់សោបច័យបាទរួចរាល់អាចបញ្ជាក់ថាគាត់ស្លាប់ដោយសារមូលហេតុអីបាទប្រិមិត្តបាទប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយបាទដើម្បីចូលរួមរំលឹកទុកបាទនឹងសាកសពរបស់គាត់ប្រិមិត្តបាទបាទចូលជុំឡាយឡាយយូរពេកឡាយបងណាអីឡាយយូរទៅចូលខ្ញុំមើលនៅវាទស្សនភាពទស្សនភាពចឹងវាមិនសឹងទេទៅខ្ញុំយូរឡាយទៅឯងមូល good ខណ្ឌលកោតើនឹងអបាញ់ហើយណាបាត់ដល់អាទឹកថ្ងៃនេះឯងពីណាបាទគាត់ភេទប្រុសបាទគាត់មានអាយុ50ឆ្នាំបាទ50ឆ្នាំគាត់រស់នៅឯភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយគាត់មានប្រពន្ធហើយមានកូនស្រីម្នាក់បាទកូនស្រីម្នាក់បាទហើយនោះជាផ្ទះរបស់គាត់ដល់ព្រៃមនុស្សជាផ្ទះរបស់គាត់បាទផ្ទះជនរងគ្រោះបាទផ្ទះជនរងគ្រោះបាទឃើញព្រៃមនុស្សបាទឥឡូវខ្ញុំទៅជាមួយជនរងកូនជនរងគ្រោះមួយទៀតព្រៃមនុស្សបាទអូនអូនឯងត្រូវកូនគាត់ដល់នេះហើយមកជាក់ទីមើលគាត់បាត់ប្រហែលថ្ងៃពីផ្ទះនឹងបាត់ប្រហែលថ្ងៃប្រហែលថ្ងៃយើងម៉ែថ្ងៃថាបាត់3ថ្ងៃ3ថ្ងៃហ៎ថ្ងៃអាទិត្យហ៎ថ្ងៃអាទិត្យហ៎ចាហើយគាត់ថ្ងៃហ្នឹងមានហូបស្រាហូបអីជប់លៀងជប់អីរួយមិត្តភ័ក្តិមានអីចាឮគេអ្នកនៅចិត្តហ្នឹងថាប្រហែលថ្ងៃនេះគាត់ហូបទេអញ្ចឹងចាគាត់ហូបទេប្រហែលថ្ងៃហ្នឹងចាប្រហែលថ្ងៃនេះគាត់ថាគាត់ហូបមុនហ្នឹងគាត់មានអាការៈអីឈឺអីឬអត់ជប់គាត់ឮគេឮគាត់ថាគាត់ឈឺអញ្ចឹងហ៎ចារឿងគេកោសខ្យល់តែគាត់រអឲ្យគេកោសខ្យល់ឲ្យទេអញ្ចឹងចាតែណ៎ឯងតាំងអត់មានមានផ្ទះណ៎អត់មានផ្ទះណ៎ឯងខ្ញុំអត់នៅនឹងទេខ្ញុំកូនខ្ញុំនៅជើងឯកណ៎ជើងឯកចាអញ្ចឹងមានកូនចៅប្រហែលអ្នកគាត់គាត់មាន3នាក់3នាក់ហើយ3នាក់ទាំងអស់ហើយចាមកបានម៉ែក្រោយមានមួយទៀតអស់4 4នាក់ហើយចាចឹងហើយកូនចៅគាត់ទទួលបានព័ត៌មានហ្នឹងឯងទទួលអស់ហើយញាតិបងប្អូនខ្ញុំមកអស់ហើយនោះមកអស់ហើយអូនមកអង្គអូអូបានម៉ែខ្ញុំមុនបាន3 3នាក់3នាក់ឯងចានេះផ្ទះគាត់ឯងនេះផ្ទះគាត់ចុះថ្ងៃគាត់ធ្វើអីដែរថ្ងៃមិនដឹងថ្ងៃលើពីមុនគាត់ធ្វើរៀនសំសក់សំសក់ឯងចាតែឡើងថ្ងៃយើងបានមកបាទគាត់អត់ធ្វើឥឡូវគាត់នៅផ្ទះណាអញ្ចឹងឯងចាអរគុណអូនអរគុណច្រើនបាទប្រិមិត្តនេះជាសម្ដីកូនជនរងគ្រោះបាទគាត់បានបញ្ជាក់ឲ្យបាទប្រិមិត្តបានឃើញហើយបាទជាកូនជនរងគ្រោះបាទហើយគាត់ពីមុនគាត់ធ្លាប់ធ្វើជាសន្តិសុខដែរបាទសន្តិសុខពីមុនមកសន្តិសុខរោងចក្រដែរបាទប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅដើម្បីចូលរួមរំលឹកទុកបាទ
មានសាកសពរបស់គាត់ហើយបាទគួរអណិតគាត់មែនតើគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំហើយមានគាត់មានកូនតាមប្រភពព័ត៌មានគឺកូនគាត់មានចំនួន4នាក់បាទ4នាក់នៅក្នុងបន្ទប់បាទនៅក្នុងបន្ទប់បាទគាត់ជាអ្នករស់នៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយនេះជាកន្លែងកើតហេតុផ្ទះរបស់ជនរងគ្រោះបាទហើយកំពុងមានការភ្ញាក់ផ្អើលជាពីរដ្ឋយ៉ាងច្រើនបាទគណៈពេលនេះខាងមន្ត្រីជំនាញចក្ខុនៃស្នងការនគរបាលរាជធានីភ្នំពេញក៏បានមកដល់កន្លែងកើតហេតុដែរបាទកំពុងតែធ្វើកសោវិច័យបាទជារងចាំមើលតើលទ្ធផលមកពីមូលហេតុអីគាត់ស្លាប់ដោយសារមូលហេតុអីបាទប្រិមិត្តបាទហើយប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយដើម្បីចូលរួមរំលែកទុក្ខបាទនៃសាកសពរបស់គាត់ផងបាទគួរណាស់គាត់មែនតែនបាទហើយឃើញរណ្ដៅនោះគឺរណ្ដៅទឹកមួយធំដែរបាទរណ្ដៅទឹកពីមុនហ្នឹងធ្លាប់ប្រហែលជារណ្ដៅហ្នឹងហៅរណ្ដៅជីកដីជីអីហ្នឹងបាទជីកខ្សាច់ប្រិមិត្តរណ្ដៅនោះគឺរណ្ដៅជីកខ្សាច់ដែរខ្សាច់ខ្សាច់ហ្នឹងក៏មានរណ្ដៅហ្នឹងបែបជីកខ្សាច់ទៅក៏ជ្រៅយូរទៅក៏មានទឹកមានឯដក់ទៅក៏បានទៅធំទៅបាទធំដែរឃើញតែខ្ញុំធ្វើការផ្សាយមុនហ្នឹងបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយក៏ជួយ share ថាដើម្បីចូលរួមរំលែកទុក្ខនៅសាកសពរបស់គាត់បាទប្រិមត្តគួរអនុត់គាត់មែនតើបាទហើយកំពុងមានការភ្ញាក់ផ្អើលពីជីវរដ្ឋនៅកន្លែងកើតហេតុបាទតែអត់ឡាយមកធ្វើការឡាយក្នុងអូបងរសាសពរបស់គាត់ហ្នឹងគឺកំពុងតែអត់ទាត់បានស្រងមកលើគោកទេបាទនៅសាបាទអត់ទាត់ស្រងមកលើគោកទេហើយចម្ងាយពីផ្ទះជនរងគ្រោះមកកន្លែងកើតហេតុហ្នឹងគឺមានចម្ងាយឆ្ងាយដែរបាទឆ្ងាយដែរអញ្ចឹងខ្ញុំបានធ្វើការផ្សាយម្ដងហើយប៉ុន្តែដោយសារនៅកន្លែងកើតហេតុហ្នឹងគឺប្រព័ន្ធអ៊ីនធឺណិតមានន័យថាវារអាក់រអួលបាទយើងដាច់បន្តិចអីបន្តិចអញ្ចឹងខ្ញុំក៏បានមកផ្សាយមកផ្ទះជនរងគ្រោះទៅបាទប្រិមិត្តបាទហើយបន្តិចទៀតសាកសពរបស់គាត់នឹងធ្វើការស្រង់មកលើគោកនឹងយកមកផ្ទះរបស់គាត់ហើយបាទព្រោះនៅកន្លែងហ្នឹងអ៊ីនធឺណិតយឺតពេកប្រិមិត្តយឺតហ្មងឡាយទៅឡាយអត់ចេញទេគឺអ៊ីនធឺណិត slow មែនតែនហ្មងបាទ slow មែនតែនបាទអញ្ចឹងខ្ញុំក៏សម្រេចចិត្តមកឡាយនៅឯផ្ទះជនរងគ្រោះបាទជនរងគ្រោះបាទជនរងគ្រោះបាទប្រិយមិត្តជួយ share វីដេអូនេះបាទម្នាក់មួយម្នាក់មួយបន្តិចទៀតនឹងឃើញសាកសពជនរងគ្រោះបាទយកមកតម្កល់ផ្ទះរបស់គាត់ឲ្យប្រិយមិត្តបាទបាទបាទនៅណាបងបាទនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយកំពុងមានការភ្ញាក់ផ្អើលបាទពីជីវរដ្ឋយ៉ាងច្រើនបាទសាច់ញាតិរបស់គាត់បាទជិតខាងអីហ្នឹងបាទរបងជាមួយគ្នាហ្នឹងបាទប្រិមិត្តបាទHello
បាទទីតាំងស្ថិតនៅភូមិថ្មីសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់ភេទប្រុសគាត់មានអាយុ50ឆ្នាំបាទគាត់នឹងបាត់ពីផ្ទះប្រហែលជា3ថ្ងៃហើយទើបតែពេលរសៀលនេះគឺប្រទះឃើញនៅក្នុងគេថាគេថារដៅខ្សាច់មួយបាទរដៅខ្សាច់គឺមានទឹកមួយបាទមានជ្រៅជ្រៅដែរបាទក៏ឃើញនៅក្នុងរដៅខ្សាច់ហ្នឹងបាទក៏មានការភ្ញាក់ផ្អើលហ្នឹងក៏ខាងជីវរដ្ឋហ្នឹងរាយការទៅខាងសមត្ថកិច្ចបាទសមត្ថកិច្ចក៏បានចុះមកដល់កន្លែងកើតហេតុបាទហើយគណៈពេលនេះខាងមន្ត្រីខាងចក្ខុនៃស្នងការនគរបាលរាជធានីភ្នំពេញក៏បានមកដល់កន្លែងកើតហេតុដែរបាទកំពុងតែធ្វើកសោបច្ច័យបាទកើតរឿងអីបងអូនបាទបងមិនទាន់ដឹងថាគាត់នឹងស្លាប់ដោយសារពីមូលហេតុអ្វីទេបាទខ្ញុំនឹងសំខាន់នៅខាងចក្ខុកសោបច្ច័យក៏ធ្វើកសោបច្ច័យរួចរាល់នឹងដឹងលទ្ធផលថាគាត់ស្លាប់ដោយសារមូលហេតុអីវិញពិតប្រាកដបាទខ្ញុំមិនទាន់សន្និដ្ឋានបានទេព្រោះខ្ញុំជាអ្នកកសែតខ្ញុំអាចសន្និដ្ឋានចេញពីវត្តខ្ញុំបានទេបាទសូមអធិស្ឋានៅចំណុចហ្នឹងប្រិមិត្តបាទហើយប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅបាទដើម្បីចូលរួមរំលែកទុក្ខបាទនៃសាកសពរបស់គាត់ប្រិមិត្តបាទបាទអូអរគុណបាទអរគុណបងអរគុណបាទបាទដោយសារខ្ញុំជាអ្នកកសែតខ្ញុំបានតែត្រឹមតែផ្សាយជារូបភាពបាទជាដំណឹងឲ្យប្រជាពលរដ្ឋដឹងពីហេតុការណ៍អីទេប៉ុន្តែបើអ្វីដែលសន្និដ្ឋានគឺខ្ញុំអាចសន្និដ្ឋានជាវិវត្តខ្ញុំបានទេបាទមានតែមន្ត្រីជំនាញទេបាទមន្ត្រីជំនាញគាត់ដឹងមកគាត់អាចសន្និដ្ឋានច្បាស់ជាងថាខ្ញុំជាអ្នកកសែតនេះបាទបាទហើយបងជួយ share វីដេអូនេះមួយទៅបាទដើម្បីចូលរួមរំលែកទុកនិងសាកសពរបស់គាត់បាទហើយគាត់នឹងភេទប្រុសគាត់មានអាយុប្រហែលជា50ឆ្នាំហើយគាត់មានកូននៅក្នុងបន្ទប់នេះគឺចំនួន4នាក់បងចំនួន4នាក់បាទពេលមកលើក្រុមការងារ Post New Media យើងខ្ញុំក៏សូមបញ្ចប់ការ live ទៅប៉ុណ្្នឹងហើយសូមអរគុណសូមជម្រាបអរគុណបាទ